ពីមុន Oui. ពីមុនមនុស្សច្រើនតែច្រើនតែបកអត់បកកាប់ចឹងទេគេច្រើនតែឆ្កើអញ្ចេះឲ្យមានប្រហោងចឹងហើយ Oui. គេយកដៃហែកវា ហែក អាហ្នឹងសេប្រើកម្លាំងខ្លាំងដល់អ្នកមានកម្លាំងបានយើងហែកកើត Oui. Parce que ឥឡូវហ្នឹងគេអត់ចាំបាច់ហែកទេវាស្រួលវាវាស្រួលដោយសារយើងកាត់តែអាកន្លែងកលាក់កលាក់ចឹងហើយយើងវះទៅហើយហើយតរេនវាល្អជាងអាហែងចេះអាហែងចេះគូណាវាខ្ទាតអាសាច់ហ្នឹងចេញក្រៅក៏បិទអាចុងជ្រួចចឹងយើងស្រួលវះនៅតាមកលាវាអញ្ចេះ ហើយក្បិតស្រួចនោះយក បិទស្រួចចឹងហើយយកមុតទៀតវាស្រួល ប៉ុន្តែអាស្រួចនោះមិនស្រួចឆ្មាល់ទេណាស្រួចដូចអានេះធំ ធំបន្តិចបើវាមានកម្លាំងជាងវះ Oui. ហើយយើងវះយើងវះតាមកលាវានេះកលាវាអញ្ចឹងយើងកាត់ទៅកាត់ហើយ c'est bon. Après យើងកាត់អាខាងនេះទៀតហើយយើងវះចេះមកហើយ c'est bon. ចុះយើងវះកន្លែងនេះទៀត Oui. មិនបានត្រូវកាក់វះអានេះហោះវះអានេះហោះ Parce que តែយើងវះទៅអាហ្នឹងវាអត់ទាន់ដាច់អត់ទាន់ដាច់ឃើញសាច់ទេដឹងទេព្រោះកាឡានេះវាមានមកកាឡាមកកាឡាវាអញ្ចេះដល់ដាច់ទៅវាមិនមិនអញ្ចឹង Oui. ដល់ដល់ពេលវាអត់ទាន់ចេញសាច់មកពីអញ្ចេះទេដល់ទៅយើងវះអាខាងនេះមកបានវាចេញសាច់យើងបកមកវាស្អាតដឹងទេ អា oui oui. ដឹងទេ អានេះដូចយើងវះអានេះទុកឲ្យឃើញ អើ សាច់ Parce que អានេះវាអត់មានកលាទេវាសាច់ទេអាហ្នឹងណាស៊ីដឹងទេ En fait អានេះដាក់ឲ្យឲ្យឈរមើលអានេះមកខ្លែបមកខ្លែបវា អានេះមកអានេះអានេះកលាវានេះមកខ្លែបមកខ្លែបវាកងកងសាយើងវះចំអាកន្លែងខ្លែបខ្លែបខ្លែបអញ្ចឹងឲ្យដាច់ហើយចាំយើងវះអាកណ្ដាលនេះយកសាច់ចេញ អា OK. OK. ហើយបងឃើញគេចុចគេ អាច ចុច ចុចគេរើតរេគេចង់ដឹងថាទុំមិនទុំយើងចុចយើងចុចកាឡាវាយើងចុចកត់កាឡាវានេះវាជ្រាយអញ្ចេះអានេះនៅខាងក្នុងហ្នឹងវាទុំវារៀងទុំចូលហើយបើកាឡាវាចុចទៅអត់សូវអត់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 ជ្រាយទេវារឹងអាហ្នឹងអាហ្នឹងវាអត់សូវទុំទេវាអត់ទុំអត់ចូលទេវាទុំដែរប៉ុន្តែវាអត់ទាន់ចូលចូលដល់អញ្ចឹងទេ នេះទុំល្អណាស់ អានេះវាទុំវារៀងចូលបន្តិច parce que អានេះវាទុំខ្លាំងបន្តិចវាទុំខ្លាំងហើយគ្នាអូ c'est bon. ហើយគ្រឿងមួយទៀតឃើញថាអឺគេគោះហ៎ គេគោះក្លុកក្លុកហ្នឹងណា ហ្នឹងហើយអាហ្នឹងថាមិនន័យ គោះ ថាម៉េច ហ្នឹងក៏គេរើតាមរបៀប គោះអាហ្នឹងមើលគោះអាហ្នឹង ប៉ុន្តែខ្ញុំអត់ចេះរើ អូគេគោះ ខ្ញុំអត់ដឹងថាគេនឹងមិនគោះ ឃើញគេគោះ គេដឹងថា គេគោះ វា ផ្លែនៅនៅដើមហ្នឹងបានដឹងថាហ្នឹងទុំមិនទុំ វាគោះតែសំឡេងវាខុសអាខ្ចីហើយនិងអាទុំមានសំឡេងខុសគ្នា វិញអានេះ ទុំ លឺ មានសំឡេងរៀង តាវាយទៅ តែ វា គេដូចរៀងអាឡុងនៅខាងក្នុង អា ណា វីអាហ្នឹងអាហ្នឹងទុំហើយ អឺហើយខ្ចីវាវាវាយទៅវាវារៀងណែនណា វិញហើយមិនបានពាក់ម៉ាស់បកតរេន មកពីធំតរេណាកើត មនុស្សហ្នឹងពលតរេនប៉ុន្តែចេះបកតរេនបានហើយ កើត